រៀបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំអាដាសាខាសេដ្ឋីអូប្រេងចាញ់ TM06 សូមមកណែនាំអំពីរបៀបដាក់អាស័យដ្ឋាននៅក្នុង App Shopee ដើម្បីទិញទំនិញពីប្រទេសវៀតណាមចូលមករៀនដាក់ទាំងអស់គ្នាជាដំបូងយើងត្រូវចូលទៅក្នុងកម្មវិធី App Store ឬ Play Store តាមម៉ាកទូរស័ព្ទដែលពុកម៉ែបងប្អូនបានប្រើប្រាស់បន្ទាប់មកយើងវាយពាក្យថា Shopee បន្ទាប់មកយើងវាយពាក្យ Shopee បន្ទាប់មកយើងចុចទៅលើ App Shopee ដើម្បីដំឡើងនេះដោយសារខ្ញុំតម្លើងហើយអញ្ចឹងយើងចូលទៅដាក់អាស័យដ្ឋានទាំងអស់គ្នាណាអូខេនៅពេលដែលយើងតម្លើងហើយវាលោតបែបនេះឲ្យនេះទៅ app ហ្នឹងវាល្អប្រើត្រង់ថាវាមានទំនិញច្រើនមុខហើយ support ជាមួយនឹងអក្សរខ្មែរតម្លៃលុយគិតជាលុយខ្មែរហើយជាពិសេសនៅពេលដែលយើងបញ្ជាទិញយើងមិនចាំបាច់ដាក់កាតដាក់អីញ៉ៃញ៉ៃយើងបញ្ជាទិញដាក់អាស័យដ្ឋានហើយយើងបញ្ជាទិញទៅពេលអីវ៉ាន់ហ្នឹងមកដល់ទីតាំង ZTO ដែលនៅសាខាចិត្តបងប្អូនអញ្ចឹងទៅបងប្អូនទៅដកអីវ៉ាន់ហើយចាំទូទាត់ជាមួយនឹងសាខា ZTO បានអូខេចូលកន្លែងខ្ញុំបន្តមកចូលចុះឈ្មោះឈ្មោះមាន2យើងចង់ឡងតាមលេខទូរស័ព្ទក៏បានយើងចង់ឡងជាមួយនឹង Google ក៏បានយើងឡងតាមលេខទូរស័ព្ទយើងវាយលេខទូរស័ព្ទចូលមកបងប្អូនចូលមកអញ្ចឹងណាទៅពេលដែលយើងឡងមួយទូរស័ព្ទនេះយើងវាយហើយយើងចុចពាក្យបន្ទាប់មកអូខេវា verify ជាមួយលេខទូរស័ព្ទដែលយើងប្រើប្រាស់នៅក្នុងទូរស័ព្ទហ្នឹងតបមកនេះគេឲ្យអូសរូបយកមកបំពេញអញ្ចឹងបងប្អូនយកអូសរូបយកមកបំពេញមកអូខេគេបានបំពេញហើយវានឹងផ្ញើលេខកូដមកឲ្យនេះលេខកូដនេះលោតមកហើយយើងវាយពាក្យសម្ងាត់បងប្អូនចង់ប្រើពាក្យសម្ងាត់អីប្រើទៅស្រាប់តែយើងអញ្ចឹងណាពាក្យសម្ងាត់អញ្ចឹងត្រូវប្រើពី8ពាក្យរហូតទៅដល់16ពាក្យអញ្ចឹងណាហើយយើងចុះឈ្មោះចូលមកនេះដោយសារគេឲ្យប្រើអក្សរធំប្រើអក្សរតូចអូខេអូខេហើយបន្តមកយើងចូលបើកការចូលរហ័សចូលព្រមអានេះយើងចុះឈ្មោះចូលរួចរាល់ហើយបន្ទាប់មកយើងចូលទៅដាក់អាស័យដ្ឋានចូលមកក្នុង setting បន្ទាប់មកយកពាក្យអាស័យដ្ឋានអូខេបន្ទាប់មកយើងបន្ថែមពាក្យអាស័យដ្ឋានថ្មីមកទី1យើងបំពេញឈ្មោះអញ្ចឹងបំពេញឈ្មោះយើងណាបងប្អូនឈ្មោះអីដាក់ឈ្មោះហ្នឹងមកអូខេដាក់ឈ្មោះដាដាលេខទូរស័ព្ទទី2លេខទូរស័ព្ទឲ្យយើងប្រើប្រាស់ហ្នឹងទៅបន្ទាប់មកខេត្តក្រុងដែលយើងរស់នៅឧទាហរណ៍ខ្ញុំរស់នៅខេត្តកណ្ដាលខ្ញុំយកខេត្តកណ្ដាលមុខកពូប្រេងចាញ់អូខេនេះផ្លូវយើងដាក់ខ្ញុំរស់នៅកន្លែងណាខ្ញុំដាក់កន្លែងហ្នឹងទៅខ្ញុំនៅផ្លូវ 6A ឧទាហរណ៍អញ្ចឹងណាខ្ញុំដាក់ផ្លូវ 6A